រដ្ឋបណ្ឌិតសភាកម្ពុជាពិសេសក្រុមប្រឹក្សាជាតិផ្នែកភាសាខ្មែរនិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវសហការគ្នារៀបចំបោះប្រែភាសាបរទេសថ្មីៗនៅក្នុងវិស័យសិល្បៈដែលកំពុងមានការប្រើប្រាស់កាន់តែច្រើនឡើងច្រើនឡើងទៅលើបណ្ដាញសង្គមក្នុងចំណុចនេះ ចូលកពួរតែបញ្ជាក់បន្តិចថាការខិតខំរបស់យើងត្រូវយកចិត្តទុកដាក់ជាពិសេសទៅលើបញ្ហាអសរសាស្ត្រខ្មែរទាំងនេះតែម្ដងពេលនេះការប្រើប្រាស់ភាសាខ្លះដូចជាខ្ញុំលើកខ្ញុំឃើញការសរសេរពាក្យថាដែរខ្ញុំទៅដែរគឺមិនប្រើពាក្យថាខ្ញុំទៅដែរទេខ្ញុំទៅដែរបែរជា ក៏សេដោដាសាយនឹងលោទៅវិញនេះគឺជាចំណុចទៅមួយនៅក្នុងចំណោមចំណុចនៃអសរសាស្ត្រខ្មែរដែលកំពុងតែវិវត្តហើយការប្រើប្រាស់វណ្ណយុគមានកាន់តែច្រើនការសរសេរក៏មានការខកក្នុងចំណុចនេះវាជាការល្អដែលនៅក្នុងទូរស័ព្ទស្មាតហ្វូនមួយៗតែមានវចនានុក្រម ប្រសំគុណណាស់សម្រាប់សំគុណណាស់នៅទីនេះបងប្អូនដែលយើងត្រូវបន្តការខិតខំដើម្បីនឹងពង្រឹងសមត្ថភាពអសរសាស្ត្រខ្មែរសម្រាប់ពលរដ្ឋរបស់យើងណាហ្កាអ្នកឯកទេសលេខ1ជាប្រភេទឆ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាត់ដៃបាត់ជើង ខមកអីឡើយនេះប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនង096និង096 96 6 67